បាទជាបឋមខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ទាំងក្នុងប្រទេសជាតិកម្ពុជាក៏ដូចជាក្រៅប្រទេសជាពិសេសគឺពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាដែលចូលចិត្តតាមដានសម្ដាប់និងទស្សនាកម្សាន្តព័ត៌មានតាក់ទងទៅនឹងតម្លៃរថយន្តនៅថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកនៅតម្លៃរថយន្ត Pick up ស៊េរីឆ្នាំ2022 4 model បាទ4 model ដែលកំពុងតែមានការពេញនិយមប្រើប្រាស់ខ្លាំងពីសំណាក់បាទប្រជាជនឬក៏ប្រជាពលរដ្ឋនៅក្នុងប្រទេសជាតិកម្ពុជាបាទចង់ដឹងទេថាតើតម្លៃរថយន្ត Pick up បាទទាំង4 model ហើយជា model ឆ្នាំ2022នោះមានប្រភេទរថយន្តឈ្មោះអីខ្លះបាទដូច្នេះសូមគោរពអញ្ជើញពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាចូលរួមតាមដានស្ដាប់និងទស្សនាកម្សាន្តជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចតទៅនេះនៅប្រទេសកម្ពុជាបច្ចុប្បន្នសន្ទុះអ្នកប្រើប្រាស់រថយន្ត Pick up កាន់តែច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃពិសេសរថយន្តថ្មីដែលលេចមុខបាទពីក្រុមហ៊ុនធំល្បីជាច្រើនសម្រុកនាំចូលដាក់លក់បូករួមជាមួយនឹងស្ថានភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅកម្ពុជាបាទហើយគាត់ក៏ងាកមកចាប់អារម្មណ៍នៅរថយន្តប្រភេទ Pick up ទាំងនេះបាទដោយសារមានហេតុផលតាក់ទងជាមួយនឹងគុណភាពនៃការប្រើប្រាស់តម្លៃសមរម្យហើយនឹងភាពពេញនិយមនិងពិសេសជាងនេះទៀតគឺងាយស្រួលស្វែងរកសេវាកម្មជួសជុលនៅពេលដែលរថយន្តមានបញ្ហាបាទថ្ងៃនេះគឺខ្ញុំនឹងលើកយកនៅតម្លៃរថយន្តបាទ Pick up 4 model បាទដែលជាប្រភេទស៊េរីថ្មីឆ្នាំ2022ពីក្រុមហ៊ុនធំបាទមួយចំនួនមកចែករំលែកដល់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាបាទលេខ1គឺ Ford Ranger Raptor ស៊េរីឆ្នាំ2022មានតម្លៃខ្ទង់$73,000 បាទ Ford Ranger Raptor ស៊េរីឆ្នាំ2022ជារថយន្ត Pick up ដំបូងគេបង្អស់ក្នុងទីផ្សារប្រទេសកម្ពុជាដែលបានបំពាក់មកជាមួយនឹងម៉ាស៊ីនចំនួនថ្មី 2.0L by Turbo ដែលអាចផលិតកម្លាំងសេះបានរហូតដល់ទៅ213 PS និងកម្លាំងរមួលដល់ទៅ500 Nm និងប្រអប់លេខ10វគ្គអូតូដែលអាចប្រើប្រាស់បានទាំងលេខដៃនិងលេខអូតូបាទរថយន្ត Pick up ទី2គឺ Ford Ranger XLT ស៊េរីឆ្នាំ2022មានតម្លៃខ្ទង់$42,900 បាទ Ford Ranger XLT ឆ្នាំ2022ប្រើម៉ាស៊ីនម៉ាស៊ូតចំនួនចុងក្រោយសម្រាប់ model 2.2L អាចបាទផលិតនៅកម្លាំងសេះដល់ទៅ150 PS និងកម្លាំងរមួលបានដល់ទៅ385 Nm និង model បាទម៉ាស៊ីន 3.2L ជាប្រភេទម៉ាស៊ីនតែមួយជាមួយនឹង Ranger Wildtrak ម៉ាស៊ីន 3.2L ដែលអាចផលិតនៅកម្លាំងសេះដល់ទៅ200 PS និងកម្លាំងរមួលបានទៅដល់470 Nm បាទរថយន្ត Pick up ទី3ហើយក៏ជារថយន្តដែលទើបតែចេញថ្មីបាទថ្មីចេះតែម្ដងបាទគឺប្រភេទរថយន្តបាទ Hilux Revo V-Edition ស៊េរីឆ្នាំ2022បាទមានតម្លៃខ្ទង់$42,900 បាទ Hilux Revo V-Edition ត្រូវបានបំពាក់ដោយម៉ាស៊ីន GD ចំនួនថ្មីព្រមជាមួយនឹងការអភិវឌ្ឍឲ្យកាន់តែប្រសើរបំផុតនៅកម្លាំងដ៏អស្ចារ្យបំពាក់មកជាមួយនឹងកម្លាំងម៉ាស៊ីនគឺ 2.8L អាចបង្កើតកម្លាំងរហូតដល់ទៅ201សេះនិងកម្លាំងអូសរហូតដល់500 Nm បន្ថែមពីនេះបាទម៉ាស៊ីនប្រព័ន្ធប្រើប្រាស់បាទគឺប្រើប្រព័ន្ធគ្រប់គ្រងទប់លំនឹងនិងការបញ្ជាពងដោយស្វ័យប្រវត្តិដោយមិនចាំបាច់បញ្ឈប់រថយន្តបាទធ្វើឲ្យសមត្ថភាពនៃការបើកបរ off-road កាន់តែមានប្រសិទ្ធភាពខ្ពស់និងងាយស្រួលបាទនេះគឺតាក់ទងទៅនឹងរថយន្ត Hilux Revo V-Edition បាទ4គឺរថយន្ត Toyota Hilux Revo Rally ស៊េរីឆ្នាំ2022មានតម្លៃខ្ទង់$53,400 Toyota Hilux Revo Rally ស៊េរីឆ្នាំ2022ម៉ាស៊ីនរបស់រថយន្ត Toyota Hilux Revo Rally ឆ្នាំ2021ត្រូវបានអភិវឌ្ឍថ្មីឲ្យកាន់តែប្រសើរឡើងម៉ាស៊ីន GD ទំហំបាទស៊ីឡាំងគឺ 2.8L កម្លាំងម៉ាស៊ីនគឺ201សេះនិងកម្លាំងរមួល
ទាញរហូតដល់ទៅ500 Newton សន្សំចៃម៉ាស៊ូតបាន 4% បន្ថែមប្រអប់លេខ 6 វគ្គអូតូមានសមត្ថភាពបដូរលេខបែបស្ពណ៌ថែមថយដោយការបញ្ជាពីចង្កឹះលេខបាទសូមបញ្ជាក់ផងដែរថាតម្លៃអាចមានការប្រែប្រួលបន្ទាប់ពីធ្វើការបាទចុះផ្សាយនេះបាទទៅផងដែរបាទអញ្ចឹងតម្លៃនេះគឺមិនថិតថេរទេគឺអាចនឹងមានការប្រែប្រួលអាចឡើងថ្លៃជាងហ្នឹងឬក៏ចុះថ្លៃជាងហ្នឹងគឺអាស្រ័យទៅលើក្រុមហ៊ុនបាទសូមបញ្ជាក់ជូនតែប៉ុណ្ណឹងបាទសូមអរគុណដល់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាព័ត៌មានឬក៏វីដេអូទាក់ទងទៅនឹងតម្លៃរថយន្ត pick up 4 model ដែលមានការបាទពេញនិយមយ៉ាងខ្លាំងបាទនៅក្នុងប្រទេសកម្ពុជាហើយក៏សិតតែជា model ឆ្នាំ 2022 ផងដែរបាទជាបន្តអ្នកនរគ្នារីករាយស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មាននេះជាភាសាអង់គ្លេសបាទសូមអរគុណសូមជម្រាបលាជួបគ្នាឱកាសក្រោយទៀតបាទ In Cambodia today, the number of users of pickup cars is increasing, especially new cars that appear in big companies. Many rush to import and sell. Combined with the living conditions of the people in Cambodia, now turn to the pickup. This, due to the reasons related to the quality of use, reasonable price. More popular and easy to find repair services at when problems arose, the use of this pickup truck increased. That is why today I would like to show the price of the new pickup from major companies that were imported for sale at currently 7 as follows. 1. Ranger Raptor 2022. $7,000. The new Ford Ranger Raptor 2022 is the first pickup truck in the Cambodian market to be equipped with a new generation 2.0L bi-turbo engine that can produce up to 213 PS of horsepower and up to 500 Newton-meters of torque and gearbox. 10 auto sessions that can use both manual and automatic numbers. Ford Ranger XLT 2022 series priced at $42,900. The Ford Ranger XLT 2022 uses the latest diesel engine for the 2.2L model, producing up to 150 PS of horsepower and 385 Newton-meters of torque, and the 3.2L model, the same engine as the Ranger Wildtrak 3.2L. Horsepower up to 200 PS and torque up to 470 Newton-meters. 3. Hilux Revo V-Edition 2022 series priced at $4,2,900. The Hilux Revo V-Edition is powered by the next generation GD engine and optimized for great power. Equipped with a 2.8-liter engine that can generate up to 201 horsepower and traction up to 500 Newton-meters. In addition, the engine uses a system of stability control and automatic control without stopping the car, making the ability to drive off-road more efficient and easy. Toyota Hilux Revo Rally 2022 is priced at $53,400. Toyota Hilux Revo Rally 2022. Toyota Hilux Revo Rally 2021 engine has been redesigned. 2.8-liter GD, 201 horsepower and up to 500 Newton-meters of torque. 4% diesel savings, plus gearbox. The 6-speed automatic has the ability to shift gears in a more sporty way with the gearbox control. Note: prices are subject to change after posting.